សូមអរអ្នកទាំងអស់គ្នាជួយចុច Subscribe ផងណារួចហើយចុចសញ្ញាកណ្ដឹងបាទអូខេសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃហ្នឹងគឺបាទជួបជាមួយនឹងខ្ញុំបាទនៅវីដេអូថ្មីអូខេថ្ងៃហ្នឹងគឺខ្ញុំមានវីដេអូថ្មីមួយដើម្បីមកចែកចាយអ្នកទាំងអស់គ្នាបាទវីដេអូហ្នឹងគឺជាវីដេអូទី1ហើយដែលខ្ញុំយកមកបង្រៀនក៏យកមកដល់ក៏ដូចជាយកមកចែកចាយដល់អ្នកទាំងអស់គ្នាបាទគឺវីដេអូទី1ដែលខ្ញុំធ្វើពីការរកលុយនៅលើអនឡាញបាទដោយលេងជាមួយនឹងកម្មវិធីបាទនៅលើទូរស័ព្ទដៃបាទដោយសារតែខ្ញុំបាទអន្តមើលនៅលើ channel របស់ជនជាតិថៃបាទ channel របស់ជនជាតិថៃគឺគាត់បានណែនាំមកខ្ញុំក៏ធ្វើតាមបាទហើយគឺវាអាចរកលុយបានពិតៗមែនបាទអ្នកនរគ្នាវាយើងគ្រាន់តែលេងបាទហ្គេមបាទហ្គេមមួយហ្នឹងគឺវាមានឈ្មោះថា Bet Miner Ding Diamond បាទអ្នកនរគ្នាគឺនឹងជាហ្គេមតែអ្នកនរគ្នាបាទត្រូវតែ download វាហើយដើម្បីយើងមកលេងដើម្បីទទួលបានលុយបាទ free ហ្នឹងហើយយើងគ្រាន់តែដើរបាទកេបពេជ្រនៅក្នុងបាទវីដេអូហ្គេមហ្នឹងហើយយើងនឹងទទួលបានលុយដើម្បីយើងបាទដូរជាលុយដុល្លារនៅក្នុងបាទ account គេរបស់យើងហ្នឹងហើយលុយហ្នឹងគឺអាចរកលុយបានពិតៗមែនទែនគឺរកបានច្រើនពិតប្រាកដមែនទែនគឺរកក្នុងរយៈពេលត្រឹមតែមួយថ្ងៃគឺបានដល់ទៅ20ទៅ30ដុល្លារបើសិនជាអ្នកនរគ្នាមានពេលលេងអ្នកនរគ្នាលេងបាទរាល់មួយថ្ងៃអាចឡើងដល់100ដុល្លារក៏មានដែរបាទគឺលេងស្រួលមែនទែនបាទគឺងាយស្រួលមែនទែនហ្នឹងហើយអ្នកនរគ្នាអាចចាប់អារម្មណ៍អាចបាទទៅ download ហ្គេមនេះមកដើម្បីយើងធ្វើការលេងទាំងអស់គ្នាបាទគឺងាយស្រួលមែនទែនណាបាទចំណែកហ្គេមហ្នឹងគឺប្រហែលជាវាមាននៅក្នុងទំព័រ Android ទេបាទពពុះ iOS គឺប្រហែលជាអត់មានទេបាទព្រោះអីខ្ញុំយក iOS ទៅ download វាហើយប៉ុន្តែយើង search ឈ្មោះអត់ឃើញអញ្ចឹងណាបាទលក្ខណៈកម្មវិធីហ្នឹងគឺវាមានរូបរាងដូចដែលខ្ញុំបានដាក់ឲ្យអ្នកនរគ្នាមើលនឹងឯងអ្នកនរគ្នាអាចទៅ download វាបានបាទគឺ download មកហើយគឺមិនចាំបាច់ដាក់លេខកូដរបស់អ្នកណែនាំទេគឺ load វាមកអ្នកនរគ្នាអាចលេងបាន free តែម្ដងបាទគឺលេងបាទ free តែម្ដងគឺអ្នកនរគ្នាលេងបែបងាយស្រួលមែនទែនណាអូខេជាដំបូងអ្នកនរគ្នា download វាមកហើយទៅ search ឈ្មោះនៅក្នុង Play Store ទៅសម្រាប់ Android ណា search ឈ្មោះបែបហ្នឹងមកបាទគឺ Bet Miner Ding Diamondហើយអ្នកនរគ្នាធ្វើការដំឡើងវាមកហើយនឹងចុចបាទអ្នកនរគ្នាធ្វើការដំឡើងវាហើយចុចបើកវាមកបាទអូខេឥឡូវខ្ញុំឲ្យអ្នកនរគ្នាមើលនៅពេលដែលអ្នកនរគ្នាចុចដំឡើងវាដំបូងបាទវានឹងនាំអ្នកនរគ្នាមកលក្ខណៈបែបហ្នឹងបាទអ្នកនរគ្នាគ្រាន់តែចុចទៅតាមវាទៅចុចតាមវាមកវានឹងនាំអ្នកនរគ្នាមកដល់លក្ខណៈបែបហ្នឹងបាទហើយអ្នកនរគ្នាចុចសញ្ញាព្រួយតទៀតទៅបាទសូមអធិស្ឋានអ្នកនរគ្នាចុច get ដើម្បីយើងទទួលបានបាទ coin ឬក៏ពេជ្រហ្នឹងដើម្បីយើងយកទៅដូរជាដុល្លារណាតមកអ្នកនរគ្នាចុចសញ្ញាព្រួយតទៀតមកបាទគឺវាដល់កន្លែងហ្នឹងអ្នកនរគ្នាមើលគឺការលេងរបស់វាគឺពិតជាងាយស្រួលមែនទែនណាអ្នកនរគ្នាគឺអ្នកនរគ្នាគ្រាន់តែចុចលេងបាទរូបរាងរបស់វាគឺឲ្យអាកតុកតានេះវាដើរទៅក្រោមមិនន័យថាឲ្យវាចុះទៅក្រោមគឺដើម្បីដើរកេបត្បូងប៉ុន្តែថាវាដើរកេបត្បូងបានវាឡើងមកលើវិញបាទវានឹងឲ្យជាលុយរបស់យើងណាអាចបានពី1ដុល្លារ1ដុល្លារជាងបាទឬក៏50 សេនអញ្ចឹងគឺវាស៊ីសងលើយើងកេបបាទពេជ្របានច្រើនឬតិចបាទគឺវាលេងស្រួលមែនតើអ្នកនរគ្នាណាអូខេឥឡូវនេះគឺយើងអត់មានអីទេអ្នកនរគ្នា download វាមកគឺលេង free មែនតើបាទគឺលេង free ណាសម្រាប់ Android បាទ iOS គឺប្រហែលជាអត់មានទេអ្នកនរគ្នាណាប្រហែលជាអត់មានព្រោះអី iOS ខ្ញុំបាទយកទៅ download វាគឺអត់បានមកដល់វា search ឈ្មោះអត់ឃើញអញ្ចឹងណាអូខេឥឡូវកុំឲ្យខាត់ពេលយូរយើងចូលទៅលេងហ្គេមទាំងអស់គ្នាពីរបៀបលេងទាំងអស់គ្នាបាទដើម្បីបាទទទួលបានលុយច្រើនទាំងអស់គ្នាអូខេសម្រាប់អ្នកដែល download ហើយអ្នកនរគ្នា download វាមកអត់មានពិបាកដាក់លេខកូដអ្នកណែនាំដាក់អីទេបាទហើយលុយក៏យើងអាចដកបានដែរអូខេឥឡូវយើងចាំទៅមើលអ្នកនរគ្នាហើយខ្ញុំនឹងប្រាប់ពីរបៀបដកលុយទាំងអស់គ្នាអូខេនេះអ្នកនរគ្នា download វាហើយអ្នកនរគ្នាបាទ search ឈ្មោះដូចខ្ញុំអញ្ចឹងមកអូខេចាំខ្ញុំដាក់ឈ្មោះបាទកម្មវិធីនេះនៅក្នុង description របស់ខ្ញុំឲ្យអ្នកនរគ្នាទៅស្វែងរកណាអូខេអ្នកនរគ្នាចុច open មកបាទសូមរងចាំអ្នកនរគ្នាអូខេបាទអូខេនៅពេលដែលយើងចុច open វាមកគឺវាចេញមកលក្ខណៈបែបហ្នឹងបាទវាអត់មានអីឲ្យយើង log in ជាមួយអីទេគឺយើងលេងវា free តែម្ដងណាហើយវាទទួលបានលុយច្រើនពិតៗមែនតើអូខេចុច close មកបាទអូខេអ្នកនរគ្នាមើលបាទគឺការលេងរបស់វាគឺងាយស្រួលមែនតើបាទសូមអធិស្ឋានមិញគឺខ្ញុំចុចបាត់ហើយថ្ងៃឥឡូវលេងឲ្យអ្នកនរគ្នាមើលមួយគឺយើងគ្រាន់តែចុចអាកតុកតានេះដើម្បីយើងកេបត្បូងនៅក្រោមបាទនេះត្បូងយើងធ្វើការចុចអញ្ចឹងមកបាទទូនាទីរបស់យើងគឺដាក់កេបត្បូងបាទ
យើងកែបអញ្ចឹងមកអូខេអូហូហើយវាមានជំរឿរបស់វាណាបាទនៅពេលដែលវាឡើងអញ្ចឹងគឺវាបាត់អាចឲ្យយើងដូរជាលុយបានអ្នកទាំងអស់គ្នាមើលចាំមើលអស់គ្នាណាហើយវាទាមទារឲ្យយើងមើលឃោសនារបស់វាបាទបើមិនជាអ្នកអស់គ្នាអត់មើលឃោសនាទេសម្បត្តិលេងសិនបាទគឺវាទាមទារឲ្យអ្នកទាំងអស់គ្នានៅពេលដែលអ្នកអស់គ្នាបានលុយអ្នកអស់គ្នាត្រូវតែមើលឃោសនាឬក៏មើលពាណិជ្ជកម្មនៅលើបាទពាណិជ្ជកម្មរបស់វាបាទព្រោះពាណិជ្ជកម្មហ្នឹងគឺជាអ្នកចាយលុយឬក៏អ្នកដែលចែកលុយដល់យើងនឹងឯងបាទអ្នកនរគ្នាគ្រាន់តែមើលវាចប់ទៅបាទអ្នកនរគ្នាចុចអក្សរខ្វែងខាងលើនេះមកបាទគឺងាយស្រួលមែនទែនណាយើងចុចខ្វែងអញ្ចឹងមកនឹងហើយអ្នកនរគ្នាចង់លេងអ្នកនរគ្នាគ្រាន់តែចុចអក្សរខាងក្រោមហ្នឹងណាគឺ top tuding អ្នកនរគ្នាចុចទៅលើវាអញ្ចឹងមកបាទហើយវានឹងនាំអ្នកនរគ្នាចុះទៅក្រោមបាទគឺវាឲ្យអាមួយហ្នឹងបាទវាដើររកលុយបាទមានន័យថាវាជាអ្នកដែលកេបបាត់ពេជ្រដើម្បីឲ្យយើងយកទៅបាទដើម្បីយើងយកទៅបដូរជាលុយណាយើងចុះមកអញ្ចឹងមកយើងចុចវាអញ្ចឹងមកបាទអូខេហើយយើងចុចវាអញ្ចឹងមកគឺយើងកេបដបងណាអ្នកនរគ្នាណាយើងកេបដបងណាគឺងាយស្រួលមែនទែនបាទយើងកេបដបងណាយើងអាចចុចទៅខាងណាក៏បានបាទអ្នកគ្នាមើលខប់បាទហើយវានាំយើងឡើងលើវិញវានឹងបានជាពេជ្រឬដបងបាទជួនកាលវាអត់បានជួនកាលបានអញ្ចឹងណាគឺវាអត់ទិញទៀតទេបាទបើមិនជាយើងលេងកាន់តែច្រើនគឺវាបានកាន់តែច្រើនណាយើងចុចមើលពាណិជ្ជកម្មវាមួយសិនមកបាទអ្នកទាំងអស់គ្នាត្រូវតែមើលពាណិជ្ជកម្មនៅលើបាទវីដេអូរបស់វាពីព្រោះបាទវាជាអ្នកចែកវាគឺជាអ្នកបាទផ្ដល់លុយឲ្យយើងបាទអ្នករាល់ពាណិជ្ជកម្មទាំងអស់គឺវាអ្នកផ្ដល់លុយឲ្យយើងបើមិនជាយើងអត់មើលទេគឺយើងអត់បានលុយវាទេហើយយើងចុចខ្វែងខាងលើនឹងមកបាទអ្នកនរគ្នាแบบងាយស្រួលមែនទែនណាគឺយើងគ្រាន់តែចុចយើងចង់លេងយើងចុចអញ្ចឹងពឹបបាទវាចុះមកក្រោមហើយគឺវានឹងឲ្យយើងទៅស្វែងរកពេជ្រយើងចុចមកគឺយើងទូនាទីយើងគឺដើររកពេជ្របាទខប់សេរីណាលេងឲ្យបានពេជ្រ$1,000ឲ្យអ្នកនរគ្នាមើលសិនចុចវាចឹងចេះលេងរហូតដល់វាមានលក្ខណៈឲ្យវាយើងខាន់វាណាបើមិនយើងបាត់ចុះជ្រៅក៏អត់កើតដែរគឺមានជំរឿណាយើងមើលពាណិជ្ជកម្មវារហូតអញ្ចឹងមកអូខេយើងមើលវារហូតអញ្ចឹងណាវាពាណិជ្ជកម្មរបស់វាគឺអត់យូរទេសម្រាប់ពាណិជ្ជកម្មវាគឺងាយស្រួលមែនទែនយើងគ្រាន់តែយើងមើលនៅលើពាណិជ្ជកម្មវាចាប់យើងចុចខ្វែងអញ្ចឹងមកហើយយើងចុចលេងម្ដងទៀតហើយយើងលោតវាមកគឺអត់មានទៀមទាជាមួយនឹងលេខកូដរបស់អ្នកណែនាំទេយើងលេង free តែម្ដងយើងកេបពេជ្រអញ្ចឹងមកអូខេចាំមើលវាបានជាលេខដុល្លារអត់អត់ន័យថាបើចេញពើក្រហមអញ្ចឹងគឺយើងអត់បានដុល្លារទេយើងចុចមើលពាណិជ្ជកម្មវាទៀតសិនមកបាទនៅពេលដែលវាលោតពើក្រហមគឺបានន័យថាវាអត់ចេញបាត់ឲ្យយើងបានលុយជាដុល្លារទេយើងបាត់មើលពាណិជ្ជកម្មចាំយើងលេងវាបន្តចឹងអ្នកនរគ្នាមានពេលលេងបាត់គឺខ្ញុំថាលេងក្នុងពេលមួយថ្ងៃយើងនឹងអ្នកនរគ្នានឹងទទួលបានពី50ទៅ100បាទគឺលេងបែបងាយបែបលេងស្រួលមែនតើណាគឺមិនចាំបាច់ទៅអង្គុយចុចឲ្យចកដៃទេនេះគ្រាន់តែអូសធម្មតាបាទចុចតែមួយអញ្ចឹងគឺវាចុះខ្លួនវាបាទហើយយើងមកកេបពេជ្រមកបាទយើងកេបពេជ្រអញ្ចឹងមកបាទខប់ឲ្យអ្នកនរគ្នាមើលចិត្តបានពេជ្រអត់បានទៀតចុចម្ដងទៀតមើល4ដៃអត់ទាន់បានលុយមកឡើយយើងចុចមើលឃោសនាវារហូតណាបើឃោសនាវាគឺវាជាអ្នកចាយលុយឲ្យយើងណាមិនសិនជាយើងអត់មើលទេគឺយើងអត់ទទួលបានលុយទេអ្នកទាំងអស់គ្នាអូលេងបែបងាយស្រួលមែនទែនមិនមែនចាំបាច់ទៅវិញវាយដាក់លេខកូដអ្នកណែនាំអីទេបាទបើសិនជាមានកម្មវិធីដាក់លេខកូដក៏វាស្រួលដែរព្រោះយើងដាក់លេខកូដទៅយើងនឹងអាចទទួលបានបាត់រង្វាន់ free ណាប៉ុន្តែអានេះគឺវាឲ្យយើងលេង free អូខេយើងចុចខ្វែងវាមកអូខេយើងចុចវាម្ដងទៀតលេងឲ្យទាន់តែបានលុយ$1ចុចទូនាទីយើងគឺកេបពេជ្របាទយើងដើរកេបដបងបាទអានេះតែយើងកេបដបងដើម្បីយើងទៅបដូរវាជាលុយ
ចាំមើលវាបានលុយអត់បាទកម្មវិធីនេះគឺខ្ញុំទៅតែលេងដែរបាទខ្ញុំលេង2ថ្ងៃហើយខ្ញុំទទួលបាន55.90 សេន$55.90 សេនណាអ្នកនរគ្នាមើលខាងលើលោកយើងចេញម្ដងទៀតខ្ញុំទៅតែលេងដែរខ្ញុំទៅមើលនៅក្នុងchannel YouTube របស់ជនជាតិថៃបើគាត់ធ្វើបានពិតណាឥឡូវយើងเก็บត្បូងឲ្យបានច្រើនមកเก็บបានច្រើនគឺលុយច្រើនគឺយើងលេងស្រួលមែនទែនយើងเก็บត្បូងគឺដើម្បីទៅដូរយកជាលុយណាគឺយើងមើលឃោសនាវាបាត់ឃោសនាវាគឺអត់ទេឃោសនាវាលេងแบบមកផ្លេតបាត់គឺយើងមើលឃោសនាវាចាប់បាត់យើងនឹងទទួលបានជាលុយនៅពេលដែលយើងបានលុយគឺលុយនឹងយើងអាចបាទចូលទៅក្នុងកម្មវិធីរបស់យើងគឺ PayPal ហ្នឹងយើងអាចដកក្នុង PayPal របស់យើងបានអូខេឥឡូវយើងមើលម្ដងទៀតចាំមើលទៅពេលវាចាប់ឃោសនាយើងចុចខ្វែងខាងលើមកចុចខ្វែងចឹងមកហើយអ្នកនរគ្នាមើលលុយរបស់ខ្ញុំខាងលើហ្នឹងគឺមានកន្លែងដាក់លុយណាអ្នកនរគ្នាមើលណាគឺអ្នកនរគ្នាមើលគឺលុយរបស់ខ្ញុំគឺចំនួន$55.90 សេនបាទ90 សេនណាគឺយើងអាចដកបានទៅក្នុងបាត់ PayPal ហើយនឹងកម្មវិធីមួយហ្នឹងគឺខ្ញុំអត់សូវចេះទេអាកដាលហ្នឹងបាទគឺយើងធម្មតាគឺយើងដកក្នុង PayPal ហ្នឹងឯងគឺ PayPal អាចបាត់អូនទៅចូលក្នុងបញ្ជីធនាគាររបស់យើងបានហ្នឹងហើយសម្រាប់អ្នកដែលបាទពេញចិត្តអាចចុច download កម្មវិធីនឹងហើយមកធ្វើការលេងទាំងអស់គ្នាមើលបាទគឺយើងចុចអានេះមកដើម្បីដកលុយបាទប៉ុន្តែកម្មវិធីនឹងគឺវាកំណត់ឲ្យយើងមានលុយរហូតដល់ទៅ$100បាទយើងអាចដកលុយបានហើយបាទ$100ក៏យើងអាចដកលុយបានណាអ្នកនរគ្នាមើលបាទអូខេគឺងាយស្រួលមែនទែនចង់លេងចុចអានេះមកហើយយើងចុចដល់រូបពេជ្រទាំងអស់គ្នាបាទកន្លែងទៅហ្នឹងគឺបានន័យថាឲ្យយើងទៅเก็บត្បូងបាទអ្នកគ្នាមើលចុចអាក្រោមនេះជឿបយ៉ាងមកចុចវាជឿបឲ្យស្ទើរវាមកបាទដើម្បីយើងលែកយកជាលុយ$លឿងហ្នឹងនេះអូខេបន្ទាប់មកអ្នកគ្នាចុចវាទៀតមកចុចវារហូតយ៉ាងមកបាទអ្នកគ្នាចុចវារហូតលេងវាក្នុងរយៈពេលតែ1ថ្ងៃឬ2ថ្ងៃអ្នកគ្នានឹងឡើងបានដូចខ្ញុំហើយបាទគឺខ្ញុំលេងវារហូតខ្ញុំបានទទួលបាន$55ហើយហ្នឹងហើយសម្រាប់អ្នកដែលពេញចិត្តអាច download កម្មវិធីនេះបាទលេង free ទេហ្នឹងហើយបាទសម្រាប់វីដេអូហ្នឹងគឺអត់មានអីទេហ្នឹងហើយនៅពេលវីដេអូលើកក្រោយខ្ញុំនឹងមកធ្វើពីបាទការដកលុយនៅក្នុងកម្មវិធីនេះឲ្យអ្នកទាំងអស់គ្នាមើលបាទតើវាអាចដកបានឬអត់ហ្នឹងហើយសម្រាប់អ្នកដែលមើលវីដេអូនេះកុំភ្លេចចុច like ចុច comment អ្នកមួយផងហ្នឹងហើយកុំភ្លេចចុច subscribe ផងដើម្បីទទួលវីដេអូថ្មីៗពីខ្ញុំបាទកុំភ្លេចបាក់សញ្ញាកណ្ដឹងឲ្យអ្នកមួយផងបាទអូខេបាទជួបគ្នាជាមួយនឹងខ្ញុំបាទវីដេអូក្រោយទៀតបាយបាយ